បាទខ្ញុំបាទសូមគោរពជំរាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកនាងលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអត្ថបទមួយដែលមានចំណងជើងថាគួរឲ្យភ្ញាក់ផ្អើលណាស់បាទគ្រាន់តែឃើញមិត្តភក្តិចាស់របស់ខ្លួនដែលជាអ្នករឹសអេតចាយភ្លាមលោកមេប៉ោះស្រាប់តែស្ទុះបាទចុចចុចបាទស្ទុះទៅធ្វើអ្វីទៅបាទបានមានហេតុការគួរឲ្យស្ងើចសរសើរមួយបានកើតឡើងខណៈពេលដែលលោកអែមភេរីនាយប៉ុស្តិ៍នគរបាលស្ទឹងមានជ័យ3បានសម្ដែងការសប្បាយចិត្តយ៉ាងខ្លាំងនៅពេលដែលបានជួបមិត្តភក្តិចាស់បាទកាលនៅក្មេងៗហើយបានឧបត្ថម្ភជាអង្គមកនឹងថវិកាខ្លះជូនដល់មិត្តភក្តិរបស់លោកដើម្បីជួយសម្រាលនិងដោះទាល់បាទនៅជីវភាពបាទបានមួយគ្រាបាទខណៈដែលជួបមិត្តភក្តិរបស់លោកដោយចៃដន្យបាទខណៈនេះបាទគណៈដែលមិត្តភ័ក្ដិរបស់លោកកំពុងតែដើររឹសអេតចាយនៅក្បែរប៉ុស្តិ៍នគរបាលស្ទឹងមានជ័យបាទតែមិនត្រឹមតែប៉ុណ្ណោះលោកបានសរសេររៀបរាប់ពីទឹកចិត្តស្រឡាញ់មិត្តភ័ក្ដិទាំងអស់បាទនិងបានសំទោសមិត្តទាំងអស់ដែលមិនបានជួបគ្នាព្រោះតែគាត់ជាប់រវល់បំពេញភារកិច្ចបម្រើប្រជាពលរដ្ឋបាទនេះបាទយោងតាមការសរសេរខ្លឹមសារខាងលើបាទគណនី Facebook របស់លោកអែមភេរីដែលបានបង្ហោះនៅរសៀលថ្ងៃសៅរ៍ទី6ខែតុលាឆ្នាំ2018នេះបាទដែលមានខ្លឹមសារទាំងស្រុងដូចខាងក្រោមបាទបាទថ្មីបាទគាត់ជាអ្នករឹសអេតចាយបាទតែគាត់ជាមិត្តភក្តិខ្ញុំតាំងពីនៅក្មេងៗបាទមិនដែលបានជួបគ្នាសោះបាទស្រាប់តែថ្ងៃនេះមករឹសអេតចាយនៅមុខប៉ុស្តិ៍តែម្ដងបាទទោះបីជាយើងឋានៈខុសគ្នាមែនតែយើងជាមិត្តនឹងគ្នាបាទសូមកុំឲ្យមានការរើសអើងរឿងឋានៈហើយសូមអធិស្ឋានមិត្តភ័ក្ដិទាំងអស់ផងបានដែលកន្លងមកនេះបាទពួកយើងមិនដែលបានជួបគ្នាដោយសារតែខ្ញុំជាប់មាមញឹកនឹងការងារបំរើប្រជាពលរដ្ឋបាទដោយមិនអាចដកឃ្លាបានបាទសង្ឃឹមថាមិត្តទាំងអស់គ្នានៅតែជាចំណងមិត្តភាពនិងជាមិត្តដដែលបាទបាទនេះគឺជាទឹកចិត្តបាទស្រឡាញ់មិត្តភ័ក្ដិរបស់លោកអែមភេរីបាទគាត់ទៅបីជាគាត់បាទជាមានឋានៈជាមេប៉ោះបាទតែមិត្តភក្តិគាត់មិនជាអ្នករឹសអេតចាយតែគាត់មិនបានរឹសអើងអ្វីនោះទេបាទគឺគាត់នៅតែស្រឡាញ់នៅតែរាប់អានជាមិត្តភក្តិដដែលបាទនេះគឺជាទឹកចិត្តដ៏ល្អមួយបាទដែលយើងគ្រប់គ្នាបាទគួរតែយកគំរូតាមគាត់បាទបាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិយមិត្តពុកម៉ែបងប្អូនលោកជ័យលោកតាទាំងអស់បាទហើយក៏សូមមេត្តាជួយ Like Share បាទនិង Subscribe ម្នាក់មួយផងបាទដើម្បីទទួលបាននៅព័ត៌មានថ្មីៗបាទនិងចំណេះដឹងថ្មីៗជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមជម្រាបលា